ងលោកនឹងយកមកផ្ទឹងលោកកាយលោកមិនអាចស្មើត្រឹមនឹងគុណមាតបាលោកផ្ដល់កំណាត់ចិញ្ចឹមរក្សាសំណោមគុណគ្រុំគ្រីបំដាលឃ្លាតឆ្ងាយធ្លាប់ធ្នមបីប្រនៃបត់ភ្នីលោកាឲ្យលោកបញ្ចុកអាហារបំដាលចិនណាយកូនធំពេញវ័យក្នុងដៃអ្នកម្ដាយមិនគួរគ្រៀតឆ្ងាយឲ្យកូនអាឡាយបាទហើយកូននេះទៀតហ៎អាកុកហាន់កុកហាយឲ្យគុនតែនស្រមៃអើយវាមុនតាមមកមុនដងនេះស្ាយឲ្យគុនស្នាដៃជាតិនឹងសង្សនាថ្ងៃនិងព្រោះគុណពុកម៉ែលោកាឲ្យលោកអត់ខំព្រមថែបំពន់ចាំងរាអូនកាត់កបយួងសងគ្រួងខែមរាសងគុណមេត្តាបីតាគុំរូគុណពុកម៉ែលោកាឲ្យលោកគាត់ខំព្រមថែបំពន់ចាំងយ៉ាកូនចៅទាំងអស់គ្នាដែរលោកមិនតែខ្ញុំទៅមានទេខ្ញុំមានបងគ្នានឹងកូនចៅគុណមេត្តាបីតាគុំខាងលោកបងប្អូនឡាយយើងតាមយើងតាមសម្បត្តិជុំតាមគ្នាដែរដល់ទៅដល់
2500អូហ្នឹងហើយ2500អញ្ចឹងអីដឹងហ្នឹងហើយប្រកេនប្រសងជាបច្ច័យ4មួយអង្គស្មើនឹង 50,000 ណែអាត្មាបានដល់ច្រើនទៀតណា 200,000 ហ្នឹងឯងច្រើនជាងគេអើអញ្ចឹងសូមឲ្យអាដងជួបប្រទេសនៅពុទ្ធពោព្រះទាំងឡាយ4សម្បត្តិទាំងឡាយ3យ៉ាងយ៉ាងអីចតាំងប៉ាំងតាំងខពមេវិសមិទ្ធតុសូមមានជោគមានជ័យមានសេរីសុខស្ដីឈ្នះអស់មាសត្រូវគ្រប់ទិសទីបាទសត្រូវមកពីមុខក៏សូមឲ្យរំលងសត្រូវមកពីខ្នងក៏សូមឲ្យរលាយសត្រូវមកពីឆ្ងាយក៏សូមឲ្យคลายមកជាមិត្តជាសម្លាញ់ចាប់ពីបច្ចុប្បន្នហូតតអនាគតក៏បីឃ្លៀងឃ្លាតឡើយឲ្យទាំងអស់គ្នាហ្នឹងមិនតែអាយអាដាមលោកទៀវឯណាក្នុងសហការីទាំងអស់គ្នាទាំងអស់ណាពូឲ្យសុខសប្បាយទាំងអស់គ្នាហ្មងអូអញ្ចឹងទីយន់តោនតិចអាយអាដាមណាឲ្យមានជោគមានជ័យមានសេរីសុខស្ដីពូហ្នឹងឯងអូនឯងកាន់មីក្រូឯងលោកទៀវអត់ទៅទៀតអូតែគុនត្រៀមបាត់អីនេះគឺណាមិនអីហ្នឹងបាត់បាត់ចូលឯងបាត់ញីកែងជើងឯងអស់ចេះសំដាច់ថាអញ្ចឹងបាត់ញីកែងជើងជាយន្តោពុទ្ធិយាមលិសាចានាងនន្ទវតនោអេវាងខ្វាងវិជ្ជយោហោហិជ្ជយាសិជ្ជយាមង្កលេអបរាចិតបាលង្កេសៃសេបតវិបោករេអភិសេកេសាពពុនបមោទសនាកតាំងសមាង្កលាំងសកពិអតាំងសហតិតាំងសកណោសមហតតោចសយតាំងប្រមចារីសពតិកណាងកាយកម្មងវាចាកម្មងបតិកណាងបតិកណាងមនោកម្មងបណៃទីតេបតិកណាបតិកណានិកាតវានិលបានតតេអំបតិកណេអាយុវតិកោតនវតិកោសរៃវេលវត្តិកោវណ្ណវត្តិកោសុខវត្តិកោហនសាបតិអតោករោកបិយាវេរិសោកាសតោចបាតវេអនេកាអន្តរាយាបិវិនាសានិចតេចសាយយសតិតនាងលៀបៀងសោតិភាកយ៉ាងសុខាងពលាងសរៃអាយវណ្ណោសតវាសាចអាយុចជីវសតិមភវន្តោតេមង្គលទៀងពួងចូលមានដល់នរខន្ធសាបទេវតាសូមទេវតាទាំងអស់បីបាយរះសានៅនរសាពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រលព្រះអង្គសាបតមេនុភាពនៃបតោទាំងពួងសាបសង្ឃាអនុភាវេនៈដោយអនុភាពនៃប្រសងនពងសទាសោតៃពវណ្ណទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាមេមង្គតមេយោកាលិតាតោសាធម្មោកមេតោតាំមេមង្គសង្ឃេយោកាលិតាតោសាសង្ឃោកមេតោតាំមេមង្គយ៉ាងកិញ្ចកោតលកម្មង្គកតបង្កិរិយ៉ាងមេមកាយេ
មនសាតេតសេសកតង្កតង្យេសាតាសញ្មិណោអតេយេចសាតាសញ្មិណោកតង្បញ្ញពលង្មៃហង្សាពេគីពេវន្តោតេយេតង្កតង្សវិតិតង្តនង្បញ្ញពលង្មយាយេចតាតនជាណន្តតេវិកន្ធវាតេយងសាពេលោកាមហយេសត្តាជីវន្តារេតោកាមនុញ្ញាពោចនានសាពេលផន្តមមេចេតសត្តសោមនមោទនី